បាទសូមគោរពនឹងជម្រាបសួរដល់មាតាបិតានិងអភិបាលនៅក្នុងអគ្នាជួបគ្នាជាថ្មីម្ដងទៀតនៅក្នុងថ្ងៃថ្មីសូមឲ្យយើងបានសម្រាកជឿថាកូនៗអគ្នាបានរំលឹកមេរៀនតខ្លួនណាតែណាអរគុណច្រើនអញ្ចឹងនៅក្នុងថ្ងៃនេះគឺយើងនឹងសិក្សាមេរៀនរំលឹកដដែលអញ្ចឹងមេរៀនរំលឹករបស់យើងកាលពីម្សិលមិញយើងរំលឹកហើយឃើញថាកូនៗអគ្នាបានធ្វើបានល្អមែនតើហើយផ្ញើត្រឡប់មកលោកគ្រូឥឡូវថ្ងៃនេះយើងមានសកម្មភាពថ្មីម
ជាមេរៀនអ្វីយើងទស្សនាហើយយើងចូលរួមអានជាមួយលោកគ្រូទាំងអស់គ្នាសូមអាននៅមេរៀនរំលឹកថ្ងៃនេះជាមួយលោកគ្រូភាសាខ្មែរបំណិនចរិតលក្ខណៈរបស់តួអង្គសូមម្ដងទៀតណាភាសាខ្មែរបំណិនចរិតលក្ខណៈរបស់តួអង្គទំព័រទី5អញ្ចឹងថ្ងៃនេះគឺយើងនឹងសិក្សាទៅលើចរិតលក្ខណៈរបស់តួអង្គអញ្ចឹងយើងបានរៀនហើយកាលពីដើមឆ្នាំណាកាលពីដើមឆ្នាំទី4ពួកអីនេះគ្រាន់តែនៅទំព័រទី5នេះពួកអីយើងរៀនតាំងពីដើមឆ្នាំមកហើយអញ្ចឹងតើអ្វីទៅជាចរិតលក្ខណៈរបស់តួអង្គតើយើងអាចស្គាល់អាចដឹងអំពីចរិតលក្ខណៈរបស់តួអង្គតាមរយៈអ្វីអញ្ចឹងយើងនឹងអានជាមួយលោកគ្រូជាមួយគ្នាតោះចាប់ផ្ដើមយើងអាចស្គាល់ចរិតលក្ខណៈរបស់តួអង្គតាមរយៈសម្ដីកាយវិការតួអង្គនោះឬការពណ៌នារបស់អ្នកនិពន្ធឬតួអង្គផ្សេងផ្សេងទៀតបាទគេប្រាប់ថាយើងអាចស្គាល់ចរិតលក្ខណៈរបស់តួអង្គតាមរយៈពាក្យសម្ដីតាមរយៈកាយវិការតាមរយៈសកម្មភាពឬក៏តាមរយៈការពណ៌នារបស់អ្នកនិពន្ធបើសិនបើយើងអរគ្នាសង្កេតទៅមើលរឿងមួយនៅពេលដែលយើងមើលរឿងមួយយើងអរគ្នាអាចស្គាល់ពីចរិតលក្ខណៈរបស់តួអង្គតាមរយៈពាក្យសម្ដីរបស់គាត់គាត់ចេញមកគាត់កាចដឹងថាអូចរិតលក្ខណៈរបស់គាត់គាត់ជាកាចហ៎អូយើងឃើញមកគាត់ចេញសភាពរៀបសារហើយយើងឃើញអ្នកផ្សេងទៀតចេញមកលក្ខណៈថាកាចជ្រោងច្រាងយ៉ាងឯងចងាងអាហ្នឹងយើងដឹងថាគាត់កាចទេអញ្ចឹងចរិតលក្ខណៈរបស់តួអង្គគឺយើងអាចដឹងតាមរយៈពាក្យសម្ដីតាមរយៈកាយវិការឬក៏សកម្មភាពឬក៏ការពណ៌នារបស់តួអង្គណាសំទោសឬក៏ការពណ៌នារបស់អ្នកនេះពុនមកពេលដែលយើងអានសភើយើងអាចបានឃើញរូបភាពរបស់តួអង្គហ្នឹងមែនទេប៉ុន្តែយើងអាចឃើញយើងអាចស្គាល់ពីចរិតលក្ខណៈរបស់តួអង្គតាមរយៈអ្នកនេះពុនដែរអញ្ចឹងយើងនឹងអានជាមួយគ្នាគេប្រាប់ថាចូលអានរឿងរ៉ៃនៅសម័យឡើងវិញតើតួអង្គក្នុងរឿងនេះមានចរិតលក្ខណៈដូចម្ដេចអញ្ចឹងកន្លែងនេះកូនស្ដាប់ឮគេឲ្យយើងទាំងអស់គ្នាអានរឿងរ៉ៃនឹងសម័យឡើងវិញណាអានរឿងរ៉ៃសម័យឡើងវិញតើតួអង្គនៅក្នុងរឿងរ៉ៃនឹងសម័យមានចរិតលក្ខណៈយ៉ាងម៉េចតបមកទៀតនៅពេលដែលកូនកូនអ្នកខ្ញុំមិនសើមិញយើងបានរៀននៅរៀនហើយហើយអញ្ចឹងយើងប្រកាសជាដឹងចរិតលក្ខណៈរបស់តួអង្គរ៉ៃហើយនឹងសម័យហើយអញ្ចឹងយើងសរុបសេចក្តីមកថាម៉េចសម័យជាសត្វឧស្សាហ៍ព្យាយាមប៉ុន្តែកំណាញ់មិនចេះជួយអ្នកអត់ឃ្លានឃើញទេគេប្រាប់ថាសត្វស្រមោចជាសត្វមួយដែលឧស្សាហ៍ព្យាយាមរដូវប្រាំងរដូវវស្សាខំប្រឹងជួនស្បៀងទុកជួនកោជួនអីយន្តទៅទុកចឹងទៅប៉ុន្តែអត់ចេះជួយអ្នកអត់ឃ្លានទេឃើញហើយបាទរីអែរីជាសត្វខ្ជិលច្រអូសគិតតែពីសបាយភ្លេចខ្លួនឃើញទេតួអង្គពីរហ្នឹងគឺមានចំណុចយ៉ាងម៉េចដែរអត់សូវល្អដូចគ្នាមានថាគុណវិបត្តិដូចគ្នាស្មោចជាសត្វដែលឧស្សាហ៍ដល់ពេលរីជាសត្វដែលខ្ជិលសត្វដែលឧស្សាហ៍មានគ្រប់គ្រាន់ហើយអត់ចេះចែកអ្នកដទៃកំណាញ់កំរិះដល់ទៅពេលសត្វខ្ជិលជាអោគិតតែសុបាយរីនេះអត់គិតខំប្រឹងធ្វើដល់ពេលត្រូវការនឹងអានតែខ្ជិលគេតោះណាមានគុណវិបត្តិទាំងពីរអញ្ចឹងមានន័យថានៅពេលដែលយើងអានរឿងរីនឹងស្មោចយើងអាចស្គាល់ពីចរិតលក្ខណៈរបស់រីនឹងចរិតលក្ខណៈរបស់សម្ោចតាមរយៈការពណ៌នារបស់អ្នកនេះពុនឃើញហើយអូខេអញ្ចឹងយើងអានសរុបសេចក្តីមកអ្វីទៅដែលគេហៅថាចរិតលក្ខណៈរបស់តួអង្គអញ្ចឹងយើងមើលចរិតលក្ខណៈរបស់តួអង្គមានដូចជាស្លូតកាចឧស្សាហ៍ខ្ជិលល្អអាក្រក់អញ្ចឹងចរិតលក្ខណៈរបស់តួអង្គស្លូតកាចឆ្នាស់ខ្ជិលឧស្សាហ៍ណាមើងម៉ាត់អានោះហើយគឺជាចរិតលក្ខណៈហ្នឹងដូចជាយើងអញ្ចឹងដូចកូនកូនអស់គ្នាអញ្ចឹងកូនកូនអស់គ្នាមានចរិតលក្ខណៈឧស្សាហ៍ឃើញទេរៀនអនឡាញព្រលឹមឡើងរៀនអនឡាញអញ្ចឹងទៅហើយជាមានចរិតលក្ខណៈអីទៀតឧស្សាហ៍ព្យាយាមជួយធ្វើកិច្ចការងារផ្ទះ slot boat អានោះហើយជាចរិតលក្ខណៈនៅក្នុងរឿងនេះក៏គេមានចរិតលក្ខណៈរបស់តួអង្គដែរណាអញ្ចឹងមេរៀននៅថ្ងៃនេះគឺមានតែប៉ុណ្្នឹងឥឡូវកូនអស់គ្នាបើកទៅទំព័រទី5
hay dương nâng khơi nơi chùm nốt lùm hạt này thế này dương thua lùm hạt phố hay dương thua nơi chùm nốt mùi tiết là khu đã chỉ kể chặt tiền chứ lùm hạt lại ní khi xu thà ta của mà nà rân mình chỉ đặt lại cả nạ đuổi mà đợt châu cư xì nhà kri không bỏ ốp đại chỉ chụp lõi trông trời có mà nà rân còn mình chỉ đặt lại cả nạ dòng mệt thì mũi nà rân chia một nút chơi chỗ ốp pí của mà nà rân chia một nút bởi hướng bấy của mà nà rân chia một nút khla hàn mình chật lộ chứng không chỉ nóng bơi nắng bao mùi nà tới con kri màu toàn ấy cái chất tế học bảo dưỡng xua mình tên và cái chất tế có chỗ bông pinh là ba hàng cao mà ban trầm trời và dân mùi cây la cô minh riêng ca dòng mất và bí cô má cho chất non khi lên ấy trong bình lưu bạc hai bát bấy sơ sây mùi crom mưa ca bộ cút cây la ấy và bảo tốt của bạn bảo tế bảo bọc bảo ở vì bảo của bạn này ấy của bạn ở gọi là con nó khi bông pinh vì ở xong sổ tên là bà buồn pu xuân cho chất bà cho chất ấy prodal khabach kun moran khmae pram komarai ni hat pran chot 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 ba chang ni thum pinh kho cho tai labas nang pia ba te hal tek leing reik ba tai labas oy ban bai labas te tong te nang ba tot ba te nang leing leing reik chom nai samnu quiz su tha doich ma dach da hal tha chrak lakana robos tu ong ba awai da kong kon ke ban rian mon nang prakot chi dang hai đôi mà đây đã hai thay trở lại cái nào bảo thủ ổn xôm phơ vi ở bàn sát chỉ cái chặt té hao cũng plech hao dùng nụ quiz mà lục đồ với nên thay đi đầm bay từ tụ bàn vọt từ miến prom tem bẩn tụ cái chặt té lại còn ở khi bàn phơ phong đài ở con chân chụp điệp lý chụp khnien nơi màu cào cái nền vị trí ở con